ទោះនេះខ្ញុំសួនចន្ទថាសូមជូនចម្រៀងមួយបទក្រោមចំណងជើងថាលាហើយប៉ៃលិនចាប់បទនេះដែរជាការសនំពររបស់លោកណុបរិនដែលរស់នៅសហរដ្ឋអាមេរិកនៅទីក្រុងស្តុកតនរដ្ឋកាលីហ្វ័រញ៉ាចាតាមរយៈបទចម្រៀងនេះដែរលោកក៏សូមផ្ញើជូនបងប្អូននិងមិត្តភ័ក្ដិទូរទស្សនិកជនទាំងអស់សម្ដាប់និងរីករាយទស្សនាដូចតទៅក្រុមថានុងសា
ន្តាបៃលិនចូលអ្នកកុំនឹកខ្ញុំអើយបើមាននិស័យខ្ញុំបើវិញកាវិលមកជួបអ្នករួមរួសុំសងនៅលើនេះខ្ញុំសួនចន្ទាសូមជូនចម្រៀងមួយបទក្រោមចំណងជើងថាលាហើយប៉ៃលិនចាស់បទនេះដែរជាការសនំពររបស់លោកណុបរិនដែលរស់នៅសហរដ្ឋអាមេរិកនៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាចាស់តាមរយៈបទចម្រៀងនេះដែរលោកក៏សូមផ្ញើជូនបងប្អូននិងមិត្តភ័ក្តិទស្សនិកជនទាំងអស់សម្ដាប់និងរីករាយទស្សនាដូចតទៅ